ជើងជីងកាណូតស្រែជ្រៀងរហូតតាមដងទន្លេនៅថ្ងៃខ្ញុំបិណ្ឌទី2អនុសាវរីយ៍ខ្ញុំនឹងជីវ៉ាកំពុងភ្លុកអើយលើកទី1ហើយខ្ញុំមកនេះណាលោកនាងនិងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីឃុំកំពង់ភ្លុកស្ថិតនៅក្នុងស្រុកប្រាសាទបាគងនៃខេត្តសៀមរាបឃុំនេះមានផ្ទៃដីជាប់នឹងបឹងទន្លេសាបមានប្រជាពលរដ្ឋរស់នៅសរុបចំនួន983គ្រួសារស្មើនឹង3840នាក់នៅឆ្នាំ2012ប្រជាពលរដ្ឋនៅក្នុងតំបន់នេះប្រមាណ 95% ប្រកបមុខរបរនេសាទជាលក្ខណៈគ្រួសារក្រោយពីសហគមន៍ត្រូវបានបង្កើតឡើងនិងរៀបចំតំបន់នេះប្រកបដោយសក្តានុពលមកនោះភាពទាក់ទាញលើវិស័យទេសចរមានកំណើនចំនួនភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅកំសាន្តជាហូរហែធ្វើឲ្យប្រជាពលរដ្ឋប្រមាណ 67% ងាកមកប្រកបរបរសេវាដឹកភ្ញៀវទេសចរវិញឃុំកំពង់ភ្លុកមានទំហំផ្ទៃព្រៃលិចទឹកសរុបប្រមាណ 6,000 ហិកតាហើយតំបន់នេះជាគោលដៅទេសចរធម្មជាតិដ៏ទាក់ទាញមួយនៅក្នុងរដូវវស្សាសម្រាប់ខេត្តសៀមរាបដោយនៅទីនោះភ្ញៀវទេសចរអាចគយគន់សម្រស់ពិតនៃធម្មជាតិនិងឈ្វេងយល់ពីជីវភាពរស់នៅនិងប្រពៃណីទំនៀមទម្លាប់របស់ប្រជាពលរដ្ឋនៅមូលដ្ឋានសហគមន៍នេះជាគោលដៅទេសចរធម្មជាតិដែលបានទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យទៅកំសាន្តនាពេលកន្លងមកជាពិសេសនារដូវភ្ជុំបិណ្ឌតើសហគមន៍កំពង់ភ្លុកមានសក្តានុពលអ្វីខ្លះដែលអាចអន្ទងចិត្តភ្ញៀវទេសចរបន្ថែមទៀតឲ្យទៅទស្សនាកំសាន្តដើម្បីជ្រាបច្បាស់សូមលោកអ្នកនាងស្ដាប់បទយកការរបស់វិទ្យុជាតិកម្ពុជាស្ដីពីសហគមន៍អេកូទេសចរធម្មជាតិកំពង់ភ្លុកខេត្តសៀមរាបជាគោលដៅទេសចរដ៏ទាក់ទាញដូចតទៅមានមេសោមប្រណីប្រលំប្រាច់ប្រាច់រសៀលរៀបលិចចាំងឆ្លោះភាំងស្រីបងនឹងអូនសាងក្បូនភាំងក្តីលើដីកំពង់ភ្លុកហើយមកដល់រលូនលោកអ្នកនាងស្ដាប់ជាទីមេត្រីកំពង់ភ្លុកជាឃុំមួយដែលស្ថិតនៅតំបន់លិចទឹកទន្លេសាបនៃខេត្តសៀមរាបសហគមន៍ទេសចរកំពង់ភ្លុកត្រូវបានបង្កើតឡើងក្នុងឆ្នាំ1993ដោយមានសមាជិកគ្រប់គ្រងសហគមន៍ចំនួន8នាក់និងសមាជិកជាប្រជាពលរដ្ឋនៅទូទាំងឃុំជាស្ត្រីសុទ្ធចំនួន983នាក់សហគមន៍នេះមានចម្ងាយប្រមាណ16គីឡូម៉ែត្រពីទីរួមស្រុកប្រាសាទបាគងនិងប្រហែល32គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបបច្ចុប្បន្នទីតាំងនេះបានក្លាយជាគោលដៅទេសចរដ៏ពេញនិយមសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលអាចទស្សនានៅទស្សនីយភាពប្លែកៗនៃសម្រស់ធម្មជាតិពិតៗនិងអាចស្វែងយល់ពីជីវភាពរស់នៅបែបប្រពៃណីទំនៀមទម្លាប់ក៏ដូចជាការប្រកបរបរនេសាទជាលក្ខណៈគ្រួសាររបស់ប្រជាពលរដ្ឋនៅក្នុងតំបន់នោះបានយ៉ាងជក់ចិត្តទៀតផងនៅពេលដែលយើងធ្វើដំណើរទៅដល់ភូមិឋាននេះភ្លាមគេនឹងឃើញទូកតូចៗដែលអមទៅដោយប្រជាសហគមន៍និងកាណូតទេសចរចតតម្រៀបគ្នាជាជួរជាជួរនៅក្បែរក្បែរគ្នាដើម្បីរង់ចាំភ្ញៀវទេសចរលោកសាងគុងជាប្រធានសហគមន៍ទេសចរកំពង់ភ្លុកបានឲ្យដឹងថាគោលដៅទេសចរសំខាន់ៗដែលមានសក្តានុពលជាពិសេសនារដូវវស្សានេះអាចទាក់ទាញចំណាប់អារម្មណ៍អ្នកទេសចរបាននោះមានដូចជាសម្រស់ធម្មជាតិដ៏ស្រស់ត្រកាលលើផ្ទៃទឹកផ្ទះបែបបុរាណខ្ពស់ៗរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍ការនេសាទជាលក្ខណៈគ្រួសារការជិះទូកតូចៗចូលទៅទស្សនាព្រៃកោងកាងលិចទឹកជិត50ហិកតានិងបានគយគន់វងសត្វស្លាបជាដើមគោលដៅទេសចរកម្ពុជាកំពុងប្រឹងប្រែងដែលមានសក្តានុពលយ៉ាងខ្លាំងនៅក្នុងរដូវកាលអាចគយគន់ទេសភាពសម្រស់ធម្មជាតិនៅក្នុងកំពង់ភ្លុកនេះទាល់តែម្ដងក្នុងនោះមានជាពលរដ្ឋមានស្គាល់នោះស្គាល់បាត់ធម្មជាតិជាលក្ខណៈជាបុរាណដូចគ្នាមួយពីរទៀតដែលពីរៀបការរស់នៅជាពលរដ្ឋគ
នៅក្នុងឃុំនៅក្នុងសហគមន៍នោះមានការនេសាទលក្ខណៈគ្រួសារហើយមានព្រៃមានព្រៃរាត់ចូលទស្សនាសំខាន់មានចំនួន48ហិកតាជីកូនទុកតូចចូលទៅមើលទស្សនានៅក្នុងនោះហើយក្នុងព្រៃនោះវាមានសត្វស្វាហើយសត្វស្លាបមានចំនួនដែលអាចនឹងមានមើលទាក់ទងគ្នាបានលោកប្រធានសហគមន៍ទេសចរកំពង់ភ្លុកបានឲ្យដឹងទៀតថាបន្ថែមពីនេះអ្នកទេសចរក៏អាចទៅទស្សនាព្រៃលិចទឹកនិងថ្ងៃរៀបលិចនៅកណ្ដាលបឹងទន្លេសាបដល់ធំល្វឹងល្វើយដាច់កន្ទុយភ្នែកឥតមានកោះត្រៃទៀតផងហើយចិត្តស្អាតគឺមានការទីនោះទៀតក៏អាចចូលទៅទស្សនាលើផ្ទៃបឹងទន្លេសាបដែលមានថ្ងៃលិចបឹងទន្លេសាបហ្នឹងគឺធំល្វឹងល្វើយយើងអត់មើលទៅអត់មានព្រៃមានកោះមានត្រៃទេគឺល្វឹងល្វើយនេះក្រោយពីទស្សនាតំបន់ទេសចរសំខាន់ៗរួចហើយអ្នកទេសចរពិតជាមិនភ្លេចឡើយចំពោះការរកសេវាកម្មម្ហូបអាហារដើម្បីទទួលទានចំពោះបញ្ហានេះត្រូវបានលោកប្រធានសហគមន៍ទេសចរកំពង់ភ្លុកបានឲ្យដឹងថានៅទីនោះក៏មានសេវាកម្មម្ហូបអាហារជាច្រើនមុខជាពិសេសម្ហូបអាហារប្រចាំតំបន់ដើម្បីលក់ជូនភ្ញៀវទេសចរផងដែរលោកឲ្យដឹងទៀតថាខាងសហគមន៍តែងតែបានគិតគូរខ្ពស់ពីតម្លៃនៃការលក់ម្ហូបអាហារធ្វើយ៉ាងណាឲ្យមានតម្លៃសមរម្យភ្ញៀវអាចទទួលយកបាននិងមានសេវាកម្មផ្ទះស្នាក់បើសិនជាភ្ញៀវចង់សម្រាកនៅទីនោះដល់សេវាកម្មទីនោះមានម្ហូបលក់នៅក្នុងសហគមន៍នឹងដល់សេវាកម្មការអំទូកជូនកាត់មើលនៅក្នុងព្រៃហើយនឹងមានម្ហូបក៏អាចញ៉ាំនៅនៅបានគោលដៅសហគមន៍ត្រូវតែរៀបចំធ្វើម៉េចតម្លៃឲ្យសមរម្យឲ្យភ្ញៀវក៏ទទួលយកបានយ៉ាងទៀតខាងខ្ញុំក៏ពុំត្រូវចំមានទស្សនៈបាន15ទៀតហើយតែអត់តែបានដាក់ភ្ញៀវផងចាំណាស់នឹងនិយាយទៅឬជានៅអាភាសាមួយដែលខ្ញុំលើកខាងដើមថាកូវីដចូលមកដល់ហើយជំងឺធម្មជាតិទឹកអត់មានចំពោះផែនការបន្តដើម្បីរៀបចំតំបន់នោះឲ្យកាន់តែមានសក្តានុពលនិងមានភាពទាក់ទាញភ្ញៀវទេសចរបន្ថែមលោកសាងគុងបានបង្ហាញថានារដូវប្រាំងខាងមុខសហគមន៍មានគម្រោងនឹងរៀបចំអាងទឹកដើម្បីជាកន្លែងអភិរក្សសត្វស្លាបនិងជាជំរកត្រីមេពូជសម្រាប់ភ្ញៀវទៅទស្សនាទៀតផងតែនៅប្រាំងខាងខ្ញុំអត់មានទេមកហើយខ្ញុំមិនគិតធ្វើកន្លែងមួយទៀតសម្រាប់ប្រជាជនមើលទៅរដ្ឋសមាជិកទាល់តម្រងនៅក្នុងសហគមន៍នឹងទី1ខ្ញុំចង់ស្អាងទឹកដើម្បីយើងស្អប់រយៈសត្វស្លាមនឹងប្រព្រឹត្តនេះពូជហើយនឹងស្ដាប់អស្ចារ្យចូលទស្សនាទៅគិតបានឃើញមានតាំងពីត្រីមានតាំងពីសត្វតម្រងប្រធានសហគមន៍ទេសចរកំពង់ភ្លុកបានបន្តថាវិស័យទេសចរនៅទីនេះពិតជាអាចជួយលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឲ្យមានភាពល្អប្រសើរជាពិសេសសម្រាប់ប្រជាពលរដ្ឋជាស្ត្រីដូច្នេះលោកបានសំណូមពរដល់ភ្ញៀវទេសចរឲ្យមកទស្សនាតំបន់នេះឲ្យបានកាន់តែច្រើននិងសូមឲ្យមានការជួយលើកគម្រោងអភិវឌ្ឍសហគមន៍នេះផងដែរហើយយ៉ាងទៀតពួកគាត់យ៉ាងណាគាត់បានលើវិស័យទេសចរណ៍តាមពីលើហើយខ្ញុំសូមសំណូមពរដល់ភ្ញៀវជាតិនិងអន្តរជាតិមកចូលទស្សនាផ្សាយនៅតំបន់ខ្ញុំឲ្យបានច្រើនប្រកបជាពិសេសគឺជួយគ្រប់គ្រងផ្នែកខាងស្ត្រីសូមកូនទុកតូចឲ្យបានច្រើនដើម្បីដល់នៅកម្មការលើកជួយនៅវិស័យទេសចរណ៍និងស្ត្រីហើយជាពិសេសចុងក្រោយសូមខាងតែលោកមានខាងអង្គការឬក៏សប្បុរសជនណាក៏មានចំណាប់អារម្មណ៍អាចជួយមកខាងខ្ញុំជួយបំផានធ្វើឲ្យដែរញោមលោកសត្វស្លាបហើយនឹងលោកប្រៃមីពូសន្យាប្រជួបត្រានត្រើយខ្ញុំមិនភ្លេចឡើយផ្កាកំពុងផាអនុជាឡៃជាមួយបញ្ហានេះដែរលោកសុកប្លង់ប្រធានក្រុមប្រឹក្សាឃុំកំពង់ភ្លុកបានឲ្យដឹងថាឃុំកំពង់ភ្លុកជាគោលដៅទេសចរមួយដ៏ទាក់ទាញនៅក្នុងរដូវវស្សាភ្ញៀវទេសចរអាចមកទស្សនាព្រៃលិចទឹកផ្ទៃបឹងទន្លេសាបនិងផ្ដិតយករូបភាពថ្ងៃរៀបលិចជាដើមគោលដៅខាងរបស់ភ្ញៀវទេសចរគឺមកហើយនឹងទឹកទឹកលេខភូមិអស់ហើយអញ្ចឹងពេលដែលទឹកលេខភូមិអស់ភ្ញៀវទេសចរគាត់មកទស្សនាទី1ផ្ទះដែលត្រូវតែធ្វើគ្រប់ពោះពោះផាត់ទីដីហើយត្រូវទឹកលេខនៅក្នុងក្នុងផ្លូវទិសបោះនៅកណ្ដាលបឹងទន្លេសាបហ្នឹងដល់ទឹកលេខអញ្ចឹងទី1មានផ្ទះពោះ
ដែលស្រាយភ្ញៀវចាប់អារម្មណ៍ទី2ព្រៃដែលមានអាយុកាល7 80ឆ្នាំព្រៃលិចទឹកយើងហ្នឹងព្រៃរាំងព្រៃស្រោងយើងហ្នឹងទី3មាត់បឹងទន្លេសាបគាត់មើលផ្ទៃទឹកបឹងហើយនឹងជាច្រើនជាបរទេសតែងមកនៅចាំមើលថ្ងៃលិចលោកប្រធានក្រុមប្រឹក្សាឃុំកំពង់ភ្លុកបានរៀបរាប់ទៀតថាកាលពីពេលកន្លងទៅក៏ដូចជាបច្ចុប្បន្ននេះរដ្ឋបាលឃុំនិងអាជ្ញាធរពាក់ព័ន្ធបានស្ដារគម្របព្រៃលិចទឹកឡើងវិញនិងធ្វើការកែលម្អហេដ្ឋារចនាសម្ព័ន្ធឲ្យមានភាពល្អប្រសើរដើម្បីសម្រួលដល់ការធ្វើចរាចរណ៍របស់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរដែលមកកំសាន្តនៅទីនេះបាទនៅមុនដល់ការកូវីដក៏បានរៀបចំទី1ការដាំព្រៃលិចទឹកឡើងវិញហើយបង្កើតជាជំរកព្រៃមេពូដែលសម្រាប់ឲ្យភ្ញៀវទស្សនានិងរៀបចំសោភ័ណភាពនៅក្នុងមូលដ្ឋានស្ដារព្រៃដែលមានសភាពរាក់ឲ្យជ្រៅដើម្បីងាយស្រួលក្នុងការធ្វើចរាចរណ៍ដឹកជូនភ្ញៀវបាទនិងកែលម្អហេដ្ឋារចនាសម្ព័ន្ធក្នុងភូមិដែលពីមុនមកឃុំកំពង់ភ្លុកជាឃុំមួយដែលនៅដាច់ស្រយាលបាត់ដល់នៅក្នុងខេត្តសៀមរាបមែនឃុំកំពង់ភ្លុកហ្នឹងនៅដាច់ស្រយាលពីទីរួមខេត្តលោកសុកប្លង់ប្រធានក្រុមប្រឹក្សាឃុំកំពង់ភ្លុកបានធ្វើការអំពាវនាវដល់ភ្ញៀវទេសចរដែលមានបំណងធ្វើដំណើរកំសាន្តនាថ្ងៃឈប់សម្រាកសូមអញ្ជើញមកកាន់សហគមន៍ទេសចរកំពង់ភ្លុកដើម្បីទស្សនាព្រៃលិចទឹកផ្ទៃបឹងទន្លេសាបដ៏ធំល្វឹងល្វើយហើយក៏អាចចូលរួមចំណែកលើកកម្ពស់ជីវភាពប្រជាពលរដ្ឋឲ្យមានភាពល្អប្រសើរផងដែរលោកមានប្រសាសន៍រៀបរាប់ពីចំនួនភ្ញៀវទេសចរដែលបានមកកំសាន្តនៅសហគមន៍កំពង់ភ្លុកនាពេលកន្លងមកថានៅរដូវកាលនេះស្ទងថាមួយថ្ងៃបានប្រហែលជា50នាក់ឬអស់ច្រើន50នាក់ហ្នឹងហើយជាប្រភេទភ្ញៀវជាតិភ្ញៀវខ្មែរយើងធម្មតាអត់មានភ្ញៀវអន្តរជាតិបើយើងនិយាយពី2018 19ដល់មួយថ្ងៃប្រហែលជា500ទៅ700នាក់សូមសំណូមពរឲ្យភ្ញៀវជាតិយើងបច្ចុប្បន្នដោយសារអត់មានភ្ញៀវអន្តរជាតិយើងមានភ្ញៀវជាតិអញ្ចឹងហើយខ្ញុំបាទសូមសំណូមពរឲ្យថាគេអញ្ជើញមកលេងតំបន់ទេសចរកំពង់ភ្លុកយើងខ្ញុំដើម្បីទស្សនាទី1ព្រៃលិចទឹកទី2ផ្ទៃបឹងទន្លេសាបនាពេលថ្ងៃលិចក៏ដូចជាជួយលើកស្ទួយជីវភាពរបស់ប្រជាពលរដ្ឋដែលនៅក្នុងឃុំកំពង់ភ្លុកនឹងដែរហើយថានៅដូវការកូវីដនេះក៏ដោយមិនមានភ្ញៀវមកលេងធ្វើឲ្យប៉ះពាល់ដល់ជីវភាពការរស់នៅសូមបញ្ជាក់ថាសហគមន៍ទេសចរកំពង់ភ្លុកត្រូវបានបង្កើតឡើងក្នុងឆ្នាំ1993ដោយមានសមាជិកគ្រប់គ្រងសហគមន៍ចំនួន8នាក់និងសមាជិកជាប្រជាពលរដ្ឋនៅទូទាំងឃុំជាស្ត្រីសុទ្ធចំនួន983នាក់សហគមន៍នេះមានចម្ងាយប្រមាណ16គីឡូម៉ែត្រពីទីរួមស្រុកប្រាសាទបាគងនិងប្រហែល32គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបនឹងមានទូកចំនួន983ទូករងចាំទទួលភ្ញៀវទេសចរដែលមានបំណងមកទស្សនានៅទេសភាពប្លែកៗនៃសម្រស់ធម្មជាតិពិតៗនិងស្វែងយល់ពីជីវភាពរស់នៅតាមបែបប្រពៃណីទំនៀមទម្លាប់ក៏ដូចជាការប្រកបរបរនេសាទជាលក្ខណៈគ្រួសាររបស់ប្រជាពលរដ្ឋនៅក្នុងតំបន់នោះបានយ៉ាងជក់ចិត្តទៀតផងនាងខ្ញុំធៀងស្រីមុំធ្វើសេចក្តីរាយការណ៍ពីខេត្តសៀមរាប